Nek sapu amin riki-riki pilprek nek sapu amin bai dong neng ni men nek sapu amin nek pu amin thum sa au pi kroy thum haut wa an thoe pu amin hoan ni men pel amut tok ah ni kom thoe khliek yang eh អពេលផ្សាយព័ត៌មាននេះសារព័ត៌មានមែនសារអ្នកព័ត៌មានអុយពីពូណងាយយូរទៅពណ៌លឿងហើយចិត្តនឹងដូចអញទេអញជំរំអញមានថ្ងៃនេះជំរំអញខ្លាចជាអ្នកសារព័ត៌មានចិត្តអញនឹងដូចតែដើមអញ្ចឹងខ្ញុំមកបងប្អូនពីក្មេងមកគំនិតខ្ញុំអូចូលចិត្តតែដើរលេងប៉ោឡែឡែលើមែនដល់តែខ្ញុំចាស់ឡើងដូចតែមុនអញ្ចឹងដូចញ៉ាំខ្ញុំមិនចោលចរិតខ្ញុំនិយាយដូចអត់និយាយបែរអាននិយាយអត់និយាយមកចាយថាមកគេចង់និយាយថាអត់កែចរិតប៉ុន្តែកែកែគេវិញឯងកែចរិតកែកុំកែភេទកែវ័យពីក្មេងមិនក្មេងចាស់ចាស់ប៉ុន្តែចរិតនោះដែរអាចបើអញចាស់ហើយអញខំប្រឹងធ្វើចាស់អញសួរអញខំរស់ស៊ីរងថ្ងៃដើម្បីអីដើម្បីស្រីស្រីប្រពន្ធហ្នឹងប្រពន្ធរបស់ពូឯងហ្នឹងមិនដើម្បីស្រីអញអាចត្រូវ 60% ចាស់ឥឡូវមានពណ៌មានអីមកហ្នឹងពណ៌តែមានឯងប្រែងអញសួរឯងតាំងពីឯងធ្វើសារពណ៌មានមកឯដែលថតថតមួនឲ្យចំខ្លាទេជំនឿមានណាអញថត់មួនជាប់ខ្លាបែរឯងថត់មួនជាប់ខ្លាចំម៉ែដាស្គាល់សារព័ត៌មានពីដើមអាសួរអញតាំងពីក្មេងថត់មួនជាប់ខ្លាអូថត់មិនចៅអញថត់ចឹងអញថត់ចឹងជាប់ខ្លាមែនណាអាបិយជំនឿមានពិតអញប្រាប់ឯងអូអញថត់ច្រឹបច្រឹបជាប់ខ្លាហ្មងជាប់ខ្លាខ្លាវាដេញខំមួនដល់មួនចេញផុតជាប់តែខ្លាតែហ្នឹងអូយមកផ្លែតបានព័ត៌មានពីអើអាហ្នឹងគេហៅថាព័ត៌មានភ្លោះអឺចង់ជូនព័ត៌មានសម្រាប់ជំនន់អាជូនទៅចាំអញជួយសេកន្លែងសេហោះជួយគ្នាពេលអឺព្រលឹមឡើងងូតទឹកឲ្យស្អាតហូបបាយ3ចានម៉ោង10កន្លះងូតទឹកទៀតហូបបាយទៀត3ចានទៀតជុំហើយដេកហើយអង្គហូបបាយ3ចានទៀតដេកស្គមមកអាណាអត់ស៊ីបាយមួយថ្ងៃ6 7ពេលស្គមអ្ហាជន់ណាដឹងមកខ្ញុំរាល់ថ្ងៃស៊ីយ៉ាងឲ្យស្គមតអូតំណាឲ្យតេនញ៉ាយអញឡាមើលរៀងបើមិនតេនញ៉ាក៏ព្រូនដែរព្រូននឹងសត្វអត់ណាហ៎ព្រូននឹងសត្វអត់បើភ្លឺព្រូនមិនសត្វអត់ទេព្រូនបងកពើគេតែមានទៀតឥឡូវឡូវចេះអញនេះថ្ងៃខ្លះមានថ្ងៃកុនណារោព័ត៌មានអត់ទាន់អញខនថាស្កែរត់បុកឡានហ្នឹងក៏អញសេបានដែរសេមកចូលថ្ងៃមុនណាមានស្កែមួយក្បាលស្កែមួយក្បាលរត់បុកឡានយ៉ាងពេញទំហឹងធ្វើឲ្យម្ចាស់ស្កែខឹងសម្បាដល់អ្នកជីកង់យ៉ាងខ្លាំងអូយទៅខឹងឯអ្នកជីកង់មកអំពីអ្នកជីកង់វាដេញទាត់ស្កែអស្កែរត់ចូលឡានឲ្យភ្លឺចឹងអូអញ្ចឹងមកម្ចាស់គេខឹងថ្ងៃមុនព័ត៌មានចម្លែកដែរអឺអំឯងចាស់ហ៎អំឯងចាស់យើងខ្ញុំចំចែមើលក្បាលហ៎អំឯងអាយុបានចា60ជាងអញ60ខ្ញុំ25អញ្ចឹងអំឯងឲ្យខ្ញុំណាស់កើតមុនចាអញកើតមុនមែនទេខ្ញុំកើតមុនអញជឿអំឯងចាស់មានមុនណាស់ខ្ញុំអត់មានមុនណាអីខំអានេះមុនមែនណាឥឡូវអាចជួយឯងមុនឯងមុខអាណាកើតមុនចុះមុនឯងមុខមុខកើតមុនពេលចាក់មុនកើតលើមុខហ្នឹងហើយតើមុខចាញ់មកបានមុនចាញ់អាហ្នឹងមុនកើតលើមុខអើយកត់ទៅមិនផ្សាយព័ត៌មានមកផ្សាយអំពីអ្វីទៅណាយើងអ្នកសារព័ត៌មានយើងផ្សាយអ្វីដែលជាការពិតផ្សាយដែលការពិតដែលគេទទួលស្គាល់យកបានយើងទៅផ្សាយថាចេះថ្ងៃហ្នឹងទី15
ែងមុខទី16ហើយអឺអត់មានណាគេខឹងទេគេជឿទាំងអស់ហើយដល់និយាយចាអញចុះពីស្អីអាតាអងថ្ងៃហ្នឹងមានព័ត៌មានថ្មីយ៉ាងអញចុះព័ត៌មានថ្ងៃហ្នឹងថ្ងៃ15ស្អែកថ្ងៃ16ចូលបងប្អូនជ្រាបអាចចាំចង់មកព្រោះថ្ងៃ17បានមានព័ត៌មានថ្មីអូតាឡូវយើងគិតម៉េចខ្ញុំគិតចង់នេះហ៎ចង់លាពួកឯងទៅផ្ទះឯក្មេងមិនដឹងស្អីលាផ្ទះស្អីហ៎មកប្រហែលឯងលាផ្ទះមកប្រហែលតែម៉ោងធ្វើការចាប់ម៉ោង5ទៅផ្ទះហើយហើយក្មេងចំណាស់ហ្នឹងសោះម៉ោង5ទៅផ្ទះអាពៅហើយមើលអញណែអញហុកជាងអញមានទាំងកូនអញមានទាំងចៅកូនអញសោះអ្នកល្បីល្បីផាហ្នឹងកូនអញនៅចាំផ្ទះចៅអញនៅចាំផ្ទះអញអត់ខ្វល់ទេសំខាន់យើងទៅក្រៅហើយគួតចាឯងចាស់បានដឹងហើយចាស់បានដឹងញ៉ាំទៅសម្រក់ទៅមុនអីសម្រក់ទៅមុនយកបកាយឲ្យសម្រក់នៅហាងគេហាត់នេះហ៎សម្រក់ទៅមុនអាយទៅចម្រោកឡៃក្រៅខេណាអូនបងណាអបអងអែលអាហ្នឹងសម្រោកអាឈួតទេហ្នឹងហ្នឹងហើយអាចសម្រោកផ្ទះបានអីស្រោអូអូអាហ្នឹងទៅផ្ទះមានឡើងថែមឯងអូអញ្ចឹងសល់អញ្ចឹងខ្ញុំត្រូវទៅតាមពួកឯងអាចែកូនចៅឯងមិនតាមអញឲ្យតាមអាណាអូអញ្ចឹងខ្ញុំភ្លឺអត់ចង់តាមមេតោះឯងទៅខ្លាចស្អីអាប្រពន្ធកូនអ្នកផ្ទះអាអញណាពីតាមអញមកតាមអញហ្នឹងឯងខ្ញុំកំពុងតាមបងឯងហ្នឹងពួកឯងហ្នឹងឯងដើរតាមអញមកចង់ហៅបងឲ្យក្មេងតិចហ្នឹងហ៎បងហៅបងឲ្យក្មេងតិចអើល្អមែនអាហាញ់បងអពុកពពួកម៉ាក់ល្អជាងមកទៅបងបងម៉ាណាហៅបងណាហៅពួកម៉ាក់វាអាក្រក់មើលវិញអាអាក្រក់ស្ដាប់ហៅមើលក្បាលអញផងយើងមកហៅឲ្យមើលក្បាលយកថងក្របខ្ញុំហៅហ្មងអាហាញ់បងណាចាំអញលៀបឆ្នាំហ่าពួកម៉ាក់ទៅអើបងក្រូចបលីយូហើយហើយនេះយកខោពីណាមកស្លៀកខោដូចប្រុសប្រុសស្រីស្រីអញអូយស្លៀកចឹងដូចរឹងរឹងខ្លួនមកចឹងអញស្អាតអត់អញស្អាតហ៎អញមិនច្រឡំអញច្រឡំខោគេដឹកអីទេអញហាឈ្នួលមិនយល់ខាអើអញហ្នឹងអើអញនិយាយនេះមកចៃធ្វើបលីយូអត់យកកូនយកចៅអីកូនអ្នកមកណាគ្មានវាសនាមានកូនទេប្រុសអីគ្នាបានស្បត់ស្បាយហើយអីស្បត់ស្បាយស្អីគេគ្នាអត់ហ៊ានយកកូនទេយកកូនអត់បានដោយសារខ្លាចចាញ់សម្បត់ចាញ់សម្បត់អីគេនិយាយមកគ្នាធ្លាប់ស្បត់ដឹងមិនអត់កាលពីប្រហែលឆ្នាំមុនណាគ្នាស្បត់ប្តីគ្នាគាត់ទៅនេះទៅបំពេញដូចថាបេសកកម្មនៅខេត្តឆ្ងាយដល់ពេលគាត់ទៅបំពេញបេសកកម្មនៅខេត្តឆ្ងាយហ្នឹងគ្នាចង់ឲ្យគាត់ទៅធម្មតាយើងសុំកាសឲ្យថ្មីថ្មោងហ្នឹងចាត្រូវហ្នឹងអត់ចង់ឲ្យគាត់ទៅទេដល់ពេលចង់ទៅគាត់ទុកនាឡិកាឯគ្នាមួយជារបស់ប្រចាំចិត្តចុះការប្រហែលឆ្នាំមុនមានអីមាននាឡិកាហ្នឹងគាត់ទុកនាឡិកាឯគ្នាមួយគាត់ថាបើសិនជាគាត់បើថានាឡិកាហ្នឹងនៅតែដើរគឺគាត់នៅមានសង្ឃឹមថាមកវិញតែបើអត់ដើរទេគាត់លែងមកឲ្យគាត់ទៅបាត់មួយឆ្នាំហីម៉េចបាត់តំណងគាត់សូនអត់ឃើញគាត់មកសោះព្រោះពេលសន្យាហ្នឹងឯងព្រោះពេលសន្យាហើយនាងកាហ្នឹងក៏លែងដើរទៀតគ្នាមិនដឹងធ្វើម៉េចគ្នាគិតថាគាត់មានស្រីហើយដល់ពេលចឹងទៅតាមយថាកម្មទៅគ្នាសបត់ថាមកជាតិហ្នឹងឈប់ប៉ះមនុស្សប្រុសរហូតព្រោះប្តីគ្នាធ្វើឲ្យគ្នាឈឺចាប់មានស្រីឆ្នាំក្រោយលីគាត់មកវិញនេះប្តីហើយមកវិញមិនគាត់មកវិញគ្នាគិតថានាងកាឈប់ដើរបែបប្តីគ្នាលែងមកតាមពិតមានណាគាត់មកវិញដែរអាហើយចុះនាងកាហើយអត់ដើរនោះមកចុះវាអស់ថ្មហ្នឹងតែពេលគាត់លេងមកគ្នាស្បត់ថាចុះប៉ះប្រុសរហូតមានបានប៉ះគ្នាណាប្តីប្រពន្ធនៅរងថ្ងៃនៅដូចបងប្អូនហ្នឹងអញ្ចឹងអត់មានបានអីទេអត់ទេដេកឃ្លានណាអើយរងថ្ងៃហើយអត់មានបានប៉ះគ្នាហ្មងពីណាពីណាលួចខ្សែក្បាត់បាត់អីពីណាលួចខ្សែក្បាត់បាត់អីបងនំក្របលេចមកអីលើកចឹងកោកហើយមានពោះមានពិសេសប៉ុនមានពិសេសប៉ុនមានអីគេមកឥឡូវកំពុងតែផ្សព្វផ្សាយបងប្អូននៅហ្នឹងអត់ទាន់ដឹងទេតែរូបខោអើយអូយស្អីគេនេះអញសុំឲ្យខោអញទៀតឡើងវិជណែឥឡូវលេងវិជ្រែមកខាងឆ្វេងអស់ហើយលេងនេះមកផ្ទូមកពូនគ្នាមកខាងក
ក្រសួងក្រសួងកំពុងតែណែនាំដល់ប្រជាពលរដ្ឋឲ្យដឹងទាំងអស់គ្នាអូបានមានដំណឹងល្អអញ្ចឹងប្រាប់គាត់ទៅគាត់ហ្នឹងឯងថាពិបាលគាត់បានឲ្យបងប្អូនហ្នឹងឲ្យដឹងថាចាប់ពីពេលហ្នឹងតទៅទាំងតូចទាំងធំណាអ៊ំឲ្យផឹកទឹកអាសិចឲ្យសោះបាទបងដឹងខ្ញុំមកមកមករៀនចាំនិយាយថាចាំនិយាយថាគេតែភ្លើតែផឹកទឹកអាសិចនោះបងចាំនិយាយថាវាយអត់ខុសទេហ្មងឯងហេគេលោកបងប្អូនខ្លះច្រឡំឯងនិយាយពីមុនមកឯងខ្លងផឹកឯងមេទៅណាខ្លងផឹកឯងគេក្រសួងសុខាភិបាលអប់រំនិងដឹកជញ្ជូនណែថ្ងៃហ្នឹងមេមកនេះណាឯងកាលណាយកប្តីអាអឺមិនទាន់យកទេព្រោះថាវាពិបាកបាក់អឹងអីអើយរងថ្ងៃហ្នឹងមានគេចែកចង់គ្នាចូលស្ដីមិនដឹងច្រើនណាហើយមិនយកពិបាករឿងអើយណាគេចូលឯងមិនដឹងបងឯងមិនដឹងផ្ទះបងឯងផ្សេងផ្ទះខ្ញុំផ្សេងតែធ្វើការមួយគ្នាដឹងហើយសួរមូលហេតុសិនថៃបានឯងមិនយកគេបើគេតែដឹងហើយព្រោះថាអើយឆ្កែនៅផ្ទះគ្នាកាចអូតែឃើញមនុស្សប្រុសដឹងអខំហ្មងចូលមកបាននេះឆ្កែហ្នឹងហេវាមិនដល់ណាស់ហ្នឹងពេកទេហើយហើយផ្ទះគេតែខ្ញុំកាចណាស់ណាអត់តែឃើញមនុស្សប្រុសអញ្ញងអើយហក់ខំហក់ខំហ្មងបានអ வை បែកមាត់ណាឆ្កែហ្នឹងឆ្កែហ្នឹងវារឿងចាស់ហើយគ្នាអត់ឯងអញ្ចឹងយកតបនទៅអើយខាត់គុកគាត់ចឹងដែរហ្នឹងឯងនៅចិត្តហ្នឹងដឹងផ្ទះកភីមានឆ្កែអាឆ្កែរបស់តាក់ស៊ីឯងស្ដាប់ស្អីឆ្កែខ្ញុំនៅក្នុងរបងទេអត់ចេញក្រៅទេមេទៅណាអត់ទាន់ឃើញអូយចាំបាច់សួរទៅតែដល់មកគាត់មកឲ្យគាត់គ្រប់ពេលវេលាសឹងអីឯងមេមកមេមកក្រុមទៀនសុំក្រុមទៀនក្រុមទៀនអូដាក់តាមចោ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 អាណាជួជួខាងនេះទៅខាងណាខ្ញុំខាងមុខខ្ញុំមុខខ្ញុំស្រីពួកនេះវៃអញសាក់អត់ត្រឹមត្រឹមអូយសាក់ធំតែគ្រប់មនុស្សស្រីផងអត់ចេះគ្រប់មនុស្សទាំងអស់គ្នាធ្វើចរិតឲ្យរៀបរយរៀបរយរៀបរយហើយស្អីតាស៊ីបានយ៉ាងហើយកាត់អីហើយស្អែកក្បាត់ស្អីទៅណាមិនពាក់ទៅវល់មកដឹងអាមានដៃមានជើងណាលួចណែនោះធ្វើចរិតឲ្យត្រឹមត្រូវណាបាទទនុយឲ្យស្អាតបាទទុកនៅកន្លែងហ្នឹងដឹងអាណាយោគ្នាមានប្រមាណអ្នកហ្នឹង3 4អ្នកហ្នឹងនៅក្នុងប៉ុស្តិ៍ហ្នឹងចាំមិនច្បាស់ស្អីក្បាត់ខ្ញុំអត់មានទេព្រោះខ្ញុំអត់ស្អីក្បាត់ផងខ្ញុំអត់យោខ្ញុំក៏អត់ធីមក៏អត់មានបញ្ញាពាក់មានបញ្ញាពាក់មានណាបាត់ខ្វាយក្បាត់មានមាននោះណែសាអូចឹងខ្វាយក្បាត់ខ្វាយក្បាត់តាស៊ីអញខ្វាយក្បាត់ញុំលៀនជុំហ្នឹងអត់ស្គាល់ឲ្យឈុកដាក់តលីហងសុំទៅតាស៊ីអត់អីមេអាដឹងថាមេមានដៃមានជើងអអឲ្យដឹងថាមេយកតែបាចាំវិញនេះបងចូលខាងក្រោយមកអ្នកទាំងអស់គ្នាចាខ້ອຍណែចាំមិនតាក់ស៊ីមិនរងឡៃជួងឡៃឃើញចឹងកិច្ចការងារអ្វីដែលខ្ញុំឲ្យធ្វើបាទទៀងធ្វើរួចអស់នៅខ្ញុំស្វានរួចហត់រួចហើយទៀនសុំរីកាទៀនខ្ញុំសុំរីកែមុនទៀនជន់ល្មើដែលខ្ញុំកំពុងតែតាមណានឹងគឺចាប់បានហើយទៀនហឺល្អអញ្ញុងជូននីតិឯងគឺល្អមែនទេណាធ្វើឲ្យរឹងមាំកុំឲ្យគេមើលងាយមនុស្សស្រីអបគុណទៀនអើឥឡូវណាចាប់បានហើយណាចាប់យកដាក់វត្តហើយទៀនជួតតាក់គាត់វិញអានេះមិនតែចាប់ជួលល្មើដាក់វត្តវិញលួចស៊ីត្រីអាំងឆ្មាអូវ៉ាវអូជួលល្មើឆ្មាឆ្មាអូយកំប្លែងសំរេងការមែនទេនាងមានការតាស៊ីនៅមូលឋានយើងមានដីពុន2លាក់សំលេងលាក់គ្នាអញ្ចឹងបាទហើយខាងប្តីសំលេងអូខាងប្តីសំលេងបាទមូលហេតុដិតដិតមេដៃតាប្រពន្ធនេះប្តីអត់ព្រមប្តិតហើយធ្វើមកចាំប្តីនេះសំលេងមិនចាប់ប្តីមិនបិទប្តីអត់ព្រមប្តិតហ្មងមិនមិនប្តិតបាទអត់មានម្រាមដៃផ្ដាច់ដាច់អស់អូយប្រពន្ធកាត់ប្រពន្ធកាត់ទៀតអ្នកថាស៊ីរបាយការណ៍បែបនេះគឺខ្ញុំចុកពោះងាប់ហើយកំប្លែងទៀតតាស៊ីភីមអញ្ញងគោរពទៀតមកឯរបាយការណ៍ដែលខ្ញុំឲ្យសញ្ញៃសញ្ញៃរួចអស់នៅញ៉ៃអស់ហើយទៀតសញ្ញៃរួចអស់ហើយទៀតចាខ្ញុំធ្វើលឿនណាធ្វើរួចហើយតាំងពីយប់មិញទៀតចុះភីមនៅទីទៀតអូល្អកិច្ចការងារសញ្ញាអីកុំសញ្ញាលឿនពេកធ្វើអីកុំធ្វើលឿនពេកមើលឲ្យច្បាស់លាស់សិនចាំធ្វើទៅនឹងធីមល្អអាន
អ្នកធ្វើតន់ហើយល្អភីមល្អយើងធ្វើមួយមួយដើម្បីឯការងារហ្នឹងកុំអោយវាឆ្កោឬក៏ខុសត្រង់ណាបបាក់លុបវិញណាគំរាមការមេយ៉ាក់ដាច់រៀមដៃដូចគេឯថាណាតាស៊ីដាឯថាណាមានថាអីហ៎អ្នកទាំងអស់គ្នាខ្ញុំសុំពឹងរឿងមួយបាទនេះពឹងរឿង 3-4 ក៏បានដែរទៀតក្នុងនាមខ្ញុំជាមេខ្ញុំសុំពឹងបាទនេះទូរស័ព្ទម៉ែបាននេះខ្ញុំមិនមែនជាបញ្ជាទេណាបាទខ្ញុំសុំពឹងអ្នកទាំងអស់គ្នាចាជួយបាទអត់តែមេថាមួយអូមេថាមានរឿងអីជួយកូនចាស់ជួយមែនទេញ៉ុងជួយជួយតែកិច្ចការនេះគឺដឹងតែ4អ្នកយើងទេចាយើងមាន14អ្នកចាហ្នឹងណូកុំបាយបាយណាបាទលើកទូរស័ព្ទម៉ែមេសិនទៅទៀតអូអត់អីទេអត់អីទេកិច្ចការងារនេះមិនមែនកិច្ចការងារតែក្នុងច្បាប់របស់យើងទេចាការងារអីមិនអញ្ចឹងណូអត់ទេណូមិនក្នុងការងាររបស់យើងទេមិនមែនការងារក្នុងម៉ោងការងារទេហ៎ការងាររបស់ខ្ញុំការងារផ្ទាល់ខ្លួនរបស់លោកម្ចាស់របស់ខ្ញុំរបស់ខ្ញុំលោកកលីអញ្ចឹងខ្ញុំសុំពឹងអ្នកទាំងអស់គ្នាណាសុំកមត់ណាបាទអត់មត់មិនដឹងដឹងឥឡូវខ្ញុំឥឡូវខ្ញុំសុំសុំតាក់ស៊ីមុនបាទអូគាត់ឲ្យយើងជួយខ្ញុំបានណាលក្ខការរឿងស្អីគេកុំនិយាយលឺជួយមេតិចទៅរឿងដែលលក្ខការអញ្ចឹងខ្ញុំសុំអ្នកទាំងអស់គ្នាកមត់ថាប់មែនអត់ទេថាប់ណូមេខ្សាប់ខ្ញុំមេប៉ោះខ្ញុំមិនមែនជាចឹងចឹងទេអូយអាសាខ្ញុំធ្វើបានទេអីប្រឹងអាសាចកេះណាទៀនសុំម្ដងទៀតទៀនអូយទៀនហើយទៀនធ្វើបានអត់តន់លឺអេមេសាប់ខ្ញុំចាំខ្ញុំសាប់ប្រាប់ភីមមិនមិនទេកិច្ចការងារនេះគឺកិច្ចការធ្វើខ្លួនរបស់ខ្ញុំអញ្ចឹងខ្ញុំជារឿងរបស់ខ្ញុំអញ្ចឹងខ្ញុំជាអ្នកផ្ដល់ចម្លើយរបស់ពលរដ្ឋអង្គនេះមិនទេទៀនឯងចុះខ្សាប់អីអូយមេយកដល់ខ្សាប់ដល់ណាបានកើតមានការអីមេនេះមេយកដល់ខ្សាប់នៅទស្សនៈមកទៅអរគុណច្រើនអរគុណអរគុណកិច្ចការអូចុះខ្ញុំខំជួយដែរមិនក៏មិនអញ្ចឹងដែរមេតើយើងចាប់អរគុណឥឡូវរឿងទាំងអស់នេះខ្ញុំបានប្រាប់ទៅអ្នកទាំងអស់គ្នាហើយអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាធ្វើបានតែខ្ញុំទូរជាទេអរគុណម៉ោង12ជុំហើយអភិមចាមេខ្ញុំមើលតែអភិមអញកិច្ចការងារធ្វើល្អជាងគេចាអញ្ចឹងខ្ញុំចូលចិត្តដែលក្រុមការងារធ្វើល្អបែបហ្នឹងចាអភិមម៉ោង2:10យកទៅជួខ្ញុំខ្ញុំទៅដែរទៀតសុំទៅដែរទៀតអត់ទេកិច្ចការអភិមផ្សេងខ្ញុំឲ្យតែសញ្ញានៅបន្ទប់តែខ្ញុំម្នាក់ឯងមេតោះ2:10ជួសញ្ញានៅផ្ទះក៏បានដែរតោះយើងទៅមកបញ្ញាប់ម៉ោង12ខ្ញុំទៅជួបមេមេឲ្យជួបបងអីមិនបាច់ទៅទេលោកបងឲ្យខ្ញុំទៅម្នាក់ឯងទេបញ្ញាប់ទៅទិញខ្សែក្រវ៉ាត់ទៅទៅអ្នកឯងកុំក្បួយមកខាងពេកកែដូចតកែកលីដូចកលីបលឹមឡើងបើករៀបខ្លួនឯងល្ងាចឡើងយប់ឡើងបាត់បាត់ខ្លួនឯងនិយាយពីតាំងពីបើកហាងមកនិយាយពីបងប្អូនឯងមនុស្សណែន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 ប៉ុន្តែវាអត់លុយអាចចំណុចអត់លុយហ្នឹងអ្នកខ្លះអត់ដឹងទេគេថាខ្ញុំហ្នឹងសល់លុយច្រើនណាស់សល់ឯម៉េចបើភៀវផឹកចិត្តភ្លឺផឹកចិត្តភ្លឺអាចចិត្តចេញលុយវាទាស់គ្នាវ៉ាឯងមានលុយឯណាឥឡូវនឹងឈ្មោះទៅរកការបិទស្អែកមិនដឹងឯនេះវាថាជួនកាអញ្ចឹងទៅផឹកផឹកផឹកវាស្រវឹងពីណាវាចូលហាងឯងអញ្ចឹងមកទាស់គ្នាគប់ក៏ឲ្យវ៉ាវ៉ាអាភិគីគិចផត់នេះណាខបាឯងបដ ாய் ជើញជើញមកបងអ្នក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 ធំមកជើញជើញមកជើញក្អីមួយណាទៀតមើលតែឃ្លៀកទៅបោកឃ្លៀកបោកបោកឃ្លៀកឯងជើញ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 ណងជឿជឿជឿថ្ងៃនេះមកតែ2នាក់ហើយបងអូក្មេងក្មេងហូបអីខ្លះបងហូបអីខ្លះអ្វីក៏បានដែរអូក្មេងក្មេងអឺអឺលើកលើកទៀតអូច្រឡំច្រឡំលើកមកហូបមកលើកមកហូបច្រឡំទៅលើកមកហូបមកអាវងាយស្រួលអមអឺគួយមកនាងនេះនាងញ៉ាំគួយអ្ហេគួយមកអូនអឺជុំតើមកតើមកថ្មីងាកទៅជួយជួយងាកទៅខាងណាអូអត់មានសកីវធាត់ខ្ញុំភឿទៅចាហាត់អីទេអូយជួយហុយប៉ះតើមកនេះតើមកថ្មីស
្រាអីមកអូអត់នេះចាប់តកកបាទជើងស្អាតអីដែរទៀតអើស្អីក៏បាននេះដាក់មកបាទអើយកស្អីក៏បានដែរជើងអូយជើងស្អាតណាស់នេះអោងាញ់ខ្ញុំដែលឃើញខ្ញុំដែលឃើញសោះអូនណាស្រូតឡើងអូនបាននឹងយូរហើយស្អាតអឺនេះដាក់អឺអត់មានមហូបស្អីក៏បានដែរផងមហូបបានទេបងមហូបបានទេមានហើយហ៎ខំតែសួរគេថាអត់មានមហូបស្អីក៏បានដែរស្អីល្អស្អីល្អលឹកលន់មែនណាចាបងអាសាមកហ្នឹងហ៎ហងាយហងាយអញ្ចឹងចេះមកកត់មែនណាចាប៉ះដៃពីរដងហ៎បងបើសិនជាមានប្រពន្ធនៅឯងអញ្ចឹងអូយចុះប្រពន្ធបងរស់ថ្ងៃទៅណាបាត់ហើយប្រពន្ធបងរស់ថ្ងៃម៉េចមិនថាម៉េចទេភីមវិធានាណានិយាយទៅមើលមិនបានហ្មងអ្នកណាគេមើលអត់បានប្រពន្ធបងប្រពន្ធមើលអត់បានប្រពន្ធមើលអត់បាននិយាយរួមថៃមិនមើលអត់បានបងចូលចិត្តបានទេច្នះម៉ានអីបងកាត់អីបងអូនណាស់ឡើយភ្នែកក៏ភ្នែកធ្លាក់ដល់គ្របយកភ្នែកអូភ្នែកធ្លាក់បាត់ធ្លាក់គ្របបាត់ណេះថាចាស់យាភ្នែកយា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 បាត់ណេះថាខ្លួនយាស្បែកយាពណ៌អូនពណ៌ពណ៌លាក់មកនេះពណ៌ធ្លាក់លេខលាក់លេខលាក់ចាស់ដោះបឿហ្មងអូចាស់ខ្លាំងដោះបឿចាស់ខ្លាំងចាស់ក្លិនណាហុំផនចុកឆ្នាំហ្មងអញ្ចឹងធំចុកឆ្នាំស្អុយមិនណឹងឯងអូបាហើបាហើយាយនឹងយាយខ្ញុំមួយឆ្នាំទាំងអត់មួយទឹកម្ដងអូដល់ថ្នាក់ណាគេណាគេមួយឆ្នាំអត់មួយទឹកម្ដងប្រពន្ធប្រពន្ធបងក៏ក្រិចទេណាមួយឆ្នាំអត់មួយទឹកម្ដងសោះមួយឆ្នាំអត់មួយទឹកម្ដងសក់អូនមិនមានសក់លោកហ្នឹងមែននេះអូយលោកឯងបាហើចាសសក់គាត់មិនដែរបងដូចរឺអស្័យចឹងត្រាញ់សក់ដូចរឺអស្័យយាយពីអូនឯងស្បែកឡើងជ្រាំងដូចក្ពើចឹងស្បែកដូចណាគេស្បែកដូចក្ពើបងប្រពន្ធបងនោះដូចក្ពើចឹងអូនស្បែកដូចក្ពើអូនស្បែកដូចក្ពើអូនឯងអង្គុយមកចាបងបងដាក់ទឹកជាទឹកឲ្យណែហើយអើយអូយបងខាងនេះគេឲ្យខ្ញុំហើយឲ្យធ្វើតាមហែអើមើលមើលមើលក្អោយមកអូអូនអើយសិនតែបានបងមែនអូនឯងកុំថាឡើយខ្សែកប៉ុណ្ណឹងអូយប៉ះកប៉ុណ្នេះក៏បានណាបងហើយចេញពីហ្នឹងតែយើងទៅណាទៀតអត់ចាអូនឯងវាចប់ការងារហ្នឹងចាចេញទៅក្រៅមួយបងទៀតចេញទៅណាទៀតបងលឺហើយចាការងារគេលឺហើយអញ្ញងហាលឺហើយផ្លិចខ្លួនហើយឈប់សុំសុំយកយកឲ្យមេសុំសុំយកឲ្យមេណាសុំចាប់ហីហីសុំចាប់សុំយ៉ាសុំខាត់ខ្លួនហើយយកទៅឲ្យមេហើយសុំចាប់ហីយកមកយកឲ្យមេសុំចាប់អត់អត់យល់តែចង់និយាយវាអញអត់យល់ចង់ប្រាប់ថាខ្ញុំគឺជាប៉ូលីសហ្នឹងឯងប៉ូលីសអីអត់ចាយអភិសាគាត់ឯងកុំលីសហ្នឹងឯងតហីអញធ្វើអីខុសចាប់យកទៅឲ្យមេខ្ញុំហេមេអាណាគេហៅជួបអញទៅហៅមេមកពេលមេប៉ុន្មានអត់លឿនអញហៅមេយើងមកទៅជួបមេពេលអញអត់សង្វាត់ទេទៅជួបមេគាត់សុំមេឯងណាហៅមេមកហីចាំអេអាសៃប៉ាប៉ាអើប៉ាជាប៉ារបស់កូនអើមកផឹកមួយអញឯមកដល់ហើយអាមើលមកកណោនេះតល្អល្អនេះនេះឃើញជប់កិច្ចបាំងភ្នែកកិច្ចការនេះខ្ញុំមិនត្រូវធ្វើទេប៉ាហើយក៏មិនមែនទួនទីរបស់ខ្ញុំដែរអាយ៉ាទាំងអស់ហ្នឹងឯងតែប្រៅមកមែនហើយអ្នកទាំងអស់គ្នានេះគឺជាកូនចៅរបស់ខ្ញុំទាំងអស់អញមិនមែនទួនទីឯងមកតែអញទីផឹកឲ្យសុខចិត្តបានអ្វីអ្វីដែលខ្ញុំធ្វើថ្ងៃនេះគឺដោយសារម៉ែចំហើយអញឲ្យប៉ុណ្ណានេះអាចធ្វើដើម្បីអញទៅប៉ាក៏ខ្ញុំត្រូវធ្វើដើម្បីប៉ាម្ដាយក៏ខ្ញុំធ្វើដើម្បីម្ដាយថតប្រហោះមែនហ្មងហើយថតធ្វើអីនេះប៉ាសត្វតថាម៉ាក់ថតប្រហោះងាកមកឆ្នាំងូទឹកម្ដងសត្វតម៉ាក់ស្បែកក្ពើយកយកយកក្រដាសស្នាមឲ្យគាត់ហើយសត្វតម៉ាក់នឹងមុខជ្រីជ្រួញហើយក៏ដឹងច្បាស់មែនអាវិញផ្កាំងឯងឥឡូវចង់ដឹងផ្កាំងទៅជួបម៉ាក់តែម្ដងនេះនេះមិនតន់បានយកចង់យកអញទៅយកជួបម៉ាក់អញ្ចឹងខ្ញុំអស់ទូនីតិហើយទៀតអ្នកនរគ្នាខ្ញុំអរគុណច្រើនណាស់ទៀតណែលបងលាសិនហើយទៀតខ្ញុំអាល្មលគុណឥឡូវនេះបាទចង់ដឹងរឿងអ្វីទាំងអស់ទៅជួបម៉ាក់ទាំងអស់គ្នាតែដល់តែរឿងទៀតអាយកអញទៅជួបម៉ាក់អីមករឿងរ៉ាវដឹងដល់ម៉ាក់ហ្នឹងងប់អញទៅជួបម៉ាក់ឥឡូវបាទទៅមិនទៅអញ
ញ់ទៅអញទៅអូវ៉ៃអ្វីដែលខ្ញុំធ្វើនេះគឺជាមិនទូនីតិរបស់ខ្ញុំទេបាទហើយក៏ខ្ញុំមិនចង់ធ្វើប្រហែលដែរគឺដើម្បីម៉ាក់អ៊ំគិតលុយសិនអ៊ំអត់មានធ្វើដឹងធ្វើលឺទេណាតាមលុយខ្ញុំសងក្រោយដោះស្រាយការងារគូស្អាតអរគុណហ្មងបាទទៅជួបម៉ាក់បាទឯងដើរមុនអញយោអ៊ំមកអ៊ំជួយស្អីទឹកផងអ៊ំអត់លុយផងអញ្ចឹងអញស្អែងຕ້ອງកាត់លុយមែនកាត់ទៅកាត់ទៅកាត់កាត់ខ្លះកាត់លុយខ្ញុំចឹងបានកដាត្រៀតហើយលោកអើយចាំមើលផ្លូវប្តីដើរឲ្យដើរមិនគិតឯងចាស់នៅផ្ទះឯនេះអាំងតែខ្លួនឯងនឹងប្រកែដើរដើរអត់មានគិតអាអ្នកនៅផ្ទះត្មងខឹងណាស់ខ្ញុំម៉ាក់អឺនេះសុំម៉ាក់អឺប្រាកូនទៅចាប់អញណាស្អីគេប្រាកូនទៅចាប់អញណាណែតបែកចាស់អញតន់រោរឿងផងមករោរឿងអញមុនអញប្រាប់ឲ្យហើយរាល់យប់មិនដែលថាតាឯងនឹងនៅផ្ទះមើលថែខ្ញុំទេនេះជារបាយការណ៍ដែលកូនចៅខ្ញុំមុខមាត់ខ្ញុំកណ្ដាប់ប៉ុណ្ណីមិនចាប់អោលបញ្ហាខ្ញុំធ្វើកិច្ចការតាមអហីអីដៀលអញផងពុទ្ធអើយពុទ្ធវាដៀលអញលោកអើយលោកអញនៅផ្ទះអញចាំមើលផ្លូវវាដៀលអញស្នាអញកញ្ចាស់សបៃជាអូយអត់បែកញ្ចាស់អូអញក្តៅណាស់អញនឹងចង់ទៅទាត់អញចង់ទៅភាក់ទេអញលែងគ្រប់ជាប្តីឥឡូវហ្នឹងធ្វើអីដើរចោលអញរាល់ថ្ងៃហើយមើលងាយអញចឹងទៀតរបាយការណ៍នេះគឺសិតតែកូនចៅខ្ញុំសរសេរចុះនឹងអស់តែប៉ុណ្ណេះបើមិនវល់អញទេអញមិនខ្ជិលនិយាយរអញប្រាប់មកហើយខ្ញុំចេះថាថាអស់រួចពីមាត់ទេអញកុំដល់កញ្ចក់ខ្លាំងងាប់ឥឡូវនឹងអញកុំបានទេម៉ាក់ប៉ាចាប់ពីថ្ងៃហ្នឹងទៅប៉ាមុខមាត់ក៏មិនទូចដែរហើយកូនចៅប៉ាក៏មិនទូចដែរអញ្ចឹងពេលតែប៉ាញ៉ាំស្រាប៉ាមកវិញសង្វឹងបើកបោះគ្រោះថ្នាក់មុខមាត់ប៉ាមិនទូចទេណាប៉ាមុខមាត់កូនក៏មិនទូចដែរថាផឹកទៅវាសប្បាយអញឥឡូវអាកូនបានអញខឹងបើមិនវល់អញទេបើមិនថើបអញមកខ្សើតឲ្យរួចគ្នាទេអញនៅតែខឹងអញអត់ឲ្យដេកចិត្តបើចង់ល្អចង់ឲ្យអញជាថើបអញមកខ្សើតសិនមកបានហើយយាយកាត់ចិត្តទៅឲ្យដឹងខ្លួនឯងផងមិនចង់ឲ្យខ្ញុំខឹងទៅងាប់អីចំណេញចុងក្រោយឯងនោះឥឡូវខ្ញុំណែខ្ញុំដឹងខុសហើយណាឯងណាខ្ញុំឈប់ដើរឈប់អីហើយណាមួយសវត្ថភាពផងណាខ្ញុំផឹកជូនកាខ្ញុំស្វឹងវិញចេះតែញឹកណាឯងមើលភ្នែកឡើងខ្មៅអស់ហើយឃើញនេះនឹងមកពីភ្នែកចាស់អើអញ្ចឹងអរគុណណាអើយអរគុណច្រើនអរគុណច្រើនដល់ក្រុម Fly CBS អរគុណច្រើនមែនទែនអរគុណអរគុណច្រើនអរគុណអរគុណអរគុណជូនរឿងកំ Fly ទៅដល់មានអត្តន័យក៏ដូចជាខ្លឹមសារផងដែរពិតជាដូចមែនទែនបាទអរគុណច្រើនកម្មវិធីរបស់យើង